ការកំណត់ចាក់សោនៅលើ app ទូរស័ព្ទ iPhone ដោយគ្រាន់តែយើងចូលទៅកំណត់ម៉ោងនិងពេលវេលាដែលយើងត្រូវចាក់ហើយ app ណាមួយដែលយើងពេញចិត្តចាក់អូខេតោះចូលទៅមើលវីដេអូទាំងអស់គ្នាជាដំបូងអ្នកទាំងអស់គ្នាចូលមកកាន់ម៉ោងនេះកន្លែងម៉ោងនេះមកខ្ញុំកាន់ម៉ោងមកអ្នកទាំងអស់គ្នាចុចកន្លែង time នេះកន្លែង time នេះមួយមកតមកចុចនៅលើនេះមួយនេះវាលោតមកបែបនេះអញ្ចឹងអ្នកនរគ្នាអូសចូលមកក្រោមចុចគ្រីសដូចខ្ញុំនេះ stop playing ចុចលេខនេះមកឲ្យវាលោតគ្រីសសញ្ញាពណ៌លឿងពណ៌នេះមួយមកតមកចុចset លេខនេះ set លេខនេះហើយអ្នកនរគ្នាទៅ back មកក្រោយវិញ back មកក្រោយវិញមកយកពាក្យshortcut នេះមួយ shortcut នេះមួយមកចុចលើកន្លែងនេះកន្លែង automation នេះចុចលេខនេះមួយចុចលេខនេះមួយមកអ្នកទាំងអស់គ្នា create personal automation លេខនេះតមកអូសចុះមកក្រោមយកពាក្យថា app តមកអ្នកទាំងអស់គ្នាត្រង់នេះចុចយកពាក្យឈរចុចយកពាក្យឈរហើយអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចជ្រើសរើសយកនៅ app ណាមួយដែលអ្នកទាំងអស់គ្នាពេញចិត្តក្នុងការចាក់សោអញ្ចឹងអ្នកទាំងអស់គ្នាពេញចិត្តចាក់សោមួយណាវានឹងលុតទៅតាមការម៉ោងពេលរបស់អ្នកទាំងអស់គ្នាចាក់សោឧទាហរណ៍ខ្ញុំជ្រើសយក Facebook អូខេចុចគ្រីសជាបែបនេះហើយគ្រីសបែបនេះហើយចុចដានហើយចុច next ហើយចុចកន្លែងនេះ add action បន្ទាប់មកកន្លែងនេះកន្លែង search នេះអ្នកនរគ្នាចុចថា search ពាក្យថា start time នេះលោតមកបែបនេះចុចយក start time ហ្នឹងមកអញ្ចឹងនៅត្រង់នេះយើងអាចកំណត់ម៉ោងពេលអញ្ចឹងវានេះវាដាក់30មីនិតអញ្ចឹងខ្ញុំអត់យក30មីនិតទេកំណត់កន្លែងមីនិតនេះខ្ញុំយកសេកុងវិញខ្ញុំយកសេកុងអញ្ចឹង30សេកុងក៏ខ្ញុំអត់យកដែរខ្ញុំយកត្រឹមតែ1សេកុងទេអញ្ចឹងហើយអ្នកនរគ្នាចុច next មកចុចដានមកនេះជាការស្រាវជ្រាវបាទសម្រាប់ការដែលយើងកំណត់ចាក់សោនៅលើ app ទូរស័ព្ទរបស់យើងដោយយើងគ្រាន់តែកំណត់បែបនេះយើងអាចចាក់សោនៅគ្រប់កម្មវិធី app នៅលើទូរស័ព្ទរបស់យើងហើយចំពោះវិធីដោះដែលយើងដាក់ម៉ោងមិញហ្នឹងគ្រាន់តែយើងចូលមកកាន់ shortcut ហ្នឹងវិញមកកាន់ shortcut មកវាលោតបែបនេះអញ្ចឹងអ្នកនរគ្នាគ្រាន់តែយកដៃចង្អុលយើង select មកនេះមកទាញមកនេះមកទាញអញ្ចឹងមកវាលោតឃើញលោតពាក្យ delete ទៅឃើញអញ្ចឹងយើងចុច delete ទៅចុចពុបទៅវាហើយស្រេចអញ្ចឹងវាអត់មានជាប់ម៉ោងពេលដែលយើងកំណត់ទេអាហ្នឹងវិធីដោះអូខេអរគុណច្រើន